សួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបជាមួយនឹងខ្ញុំ Man Beta Fish ម្ដងទៀតហើយក្នុងវីដេអូនេះខ្ញុំនឹងមករៀនអ្នកគ្នាអំពីរបៀបក្នុងការបង្កេតត្រីក្រឹមដោយសារមានបងប្អូនយើងមួយចំនួនគាត់អត់ចេះបង្កេតត្រីក្រឹមមិនមែនថាគាត់អត់ចេះទេគាត់បង្កេតទៅគឺបែនកូនអត់ច្រើនដូចគេឥឡូវកុំឲ្យខេតពេលយូរអ្នកគ្នាមុននឹងចូលទៅដល់កែបង្ហាញខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចុច Subscribe ក៏ដូចជាឲ្យសញ្ញាកណ្ដឹងឲ្យមានដៃខ្ញុំម្នាក់មួយផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូជូនអ្នកទាំងអស់គ្នាបន្តទៀតហ្នឹងហើយអ្នកគ្នាជាដំបូងអ្នកគ្នាត្រូវមានប្រភេទធុងមួយអ្នកគ្នាបើអ្នកគ្នាអត់មានធុងដូចខ្ញុំទេអ្នកគ្នាមានប្រភេទកែសក៏បានអ្នកគ្នាមកវាអត់ធំពេកហើយក៏អត់តូចពេកដែរអ្នកគ្នាមកល្មមអ្នកគ្នាទុកដើម្បីបកេតអ្នកគ្នាឥឡូវដូចថាធុងនេះវារាងប្រឡាក់តិចតួចខ្ញុំក៏បានយកវាទៅលាងអ្នកគ្នាលាងទឹកស្អាតហើយអ្នកគ្នាមើលវីដេអូខ្ញុំផងអ្នកគ្នាធ្វើផងទៅអ្នកគ្នានឹងជោគជ័យហើយឥឡូវខ្ញុំធ្វើការបង្ហូរទឹកដើម្បីលាងខាងក្នុងវាឲ្យស្អាតអ្នកគ្នាកុំឲ្យមានមេរោគអីការពារកូនត្រីយើងកើតមកកុំឲ្យមានមេរោគអីជាប់កូនត្រីយើងអ្នកគ្នាអាចធ្វើឲ្យប៉ះពាល់ដល់ការលូតលាស់របស់ត្រីឥឡូវខ្ញុំធ្វើការចាក់ទឹកចេញដើម្បីឲ្យវាស្អាតចឹងណាអ្នកទាំងអស់គ្នាអូខេអ្នកគ្នាមើលតែខ្ញុំតឥឡូវខ្ញុំធ្វើការយកវាទៅដាក់នៅកន្លែងមួយដែលសមរម្យអ្នកគ្នាដាក់ទៅកន្លែងដែលវាអត់ក្តៅអ្នកគ្នាវាអត់ត្រូវកម្ដៅឥឡូវខ្ញុំឃើញកន្លែងនេះម្ដងខ្ញុំដាក់កន្លែងនេះមួយសិនទៅអ្នកគ្នាយើងធ្វើការបើកគម្របវាមកបន្ទាប់មកហ្នឹងយើងធ្វើការដងទឹកចាក់អ្នកគ្នាអូខេអ្នកគ្នាបន្ទាប់មកនៅពេលដែលអ្នកគ្នាយកវាមកទុកកន្លែងសមរម្យហើយយើងធ្វើការដងទឹកចាក់តែម្ដងទៅអ្នកគ្នាដងទឹកចាក់មកល្មមមកអ្នកគ្នាចាក់ប្រហែលជាមួយចំអែមអ្នកគ្នាចាក់ឲ្យបានមួយចំអែមមកឥឡូវអ្នកគ្នាមើលវីដេអូខ្ញុំចាក់សិនទៅឥឡូវខ្ញុំចាក់រួចហើយអ្នកគ្នាគឺចម្រៅវាមិនសូវជាជ្រៅខ្លាំងទេអ្នកគ្នាដាក់ដៃទៅប្រហែលជាមួយចង្អែមដៃយើងហ្នឹងអ្នកនរគ្នាដើម្បីកុំឲ្យវាជ្រៅខ្លាំងពេកប៉ះពាល់ដល់ត្រីរបស់យើងអ្នកគ្នាឥឡូវដើម្បីឲ្យវាបេតជាតិខ្លោហ្នឹងយើងធ្វើការយកអំបិលវា5 6គ្រាប់10 20គ្រាប់មកអ្នកគ្នាដើម្បីដាក់ទៅឲ្យវាកុំឲ្យបេតជាខ្លោអ្នកគ្នាឲ្យវាបេតជាខ្លោកុំឲ្យប៉ះពាល់ដល់ត្រីយើងអញ្ចឹងណាអូខេអ្នកនរគ្នាហើយអ្នកគ្នាមើលវីដេអូធ្វើតាមខ្ញុំទៅឥឡូវខ្ញុំធ្វើការដងត្រីញីអ្នកគ្នាត្រីក្រឹមញីរបស់ខ្ញុំហ្នឹងគឺនៅក្នុងទុំអ្នកគ្នាអត់ទាន់យកចេញមកទេខ្ញុំធ្វើការដងវាចេញតែម្ដងទៅអ្នកគ្នាខ្ញុំទុកចំនៅក្នុងហ្នឹងវាស៊ីចែកទឹកអ្នកគ្នាខ្ញុំអត់ដាក់ចំណីឲ្យវាទេបំពន់វាអ្នកគ្នាឥឡូវខ្ញុំខេងអ្នកគ្នាខ្ញុំធ្វើការដងវានេះអ្នកគ្នាពុះធំស្រាប់ទៀតអ្នកគ្នាគឺវាធំល្មមតែម្ដងអ្នកគ្នាល្មមនឹងយកទៅបង្កាត់អូខេអ្នកគ្នាឥឡូវខ្ញុំធ្វើការយកវាទៅដាក់នៅក្នុងហើយកែសិនអ្នកគ្នាដាក់វានៅក្នុងកែសិនហើយបន្ទាប់មកខ្ញុំក៏បានយកកែទៅដាក់ទឹកអ្នកគ្នាដាក់ទឹកវាបន្តិចមកដើម្បីឲ្យវាមានរសជាតិទឹកអ្នកគ្នាត្រីត្រូវការទឹកជាធម្មតាទុកវាមកកន្លែងនៅកន្លែងហ្នឹងសិនមកអ្នកគ្នានេះគឺជាត្រីស្មូលរបស់ខ្ញុំដែលខ្ញុំនឹងយកវាមកបង្កាត់មុននឹងយកមកបង្កាត់ខ្ញុំបានដាក់វាបំពន់រួចហើយអ្នកគ្នាឃើញត្រីទូចៗនៅក្នុងនោះជាមួយវាមិនមែនកូនវាទេអ្នកគ្នាវាគឺជាប្រភេទត្រីបំពីពណ៌ហើយខ្ញុំធ្វើការចាប់ត្រីក្រឹមឈ្មោះខ្ញុំសិនត្រីក្រឹមនេះវាជាត្រីក្រឹមប្រភេទត្រីសៀមអ្នកគ្នាស្គាល់អត់អ្នកគ្នាត្រីសៀមត្រីប្រភេទជលអ្នកគ្នាចង់ទិញអីអាចតាក់ទងខ្ញុំបានអ្នកគ្នាលេខទូរស័ព្ទខ្ញុំ097679317អូខេអ្នកគ្នាធ្វើការចាប់សិនអ្នកគ្នាចាប់អត់ចង់បែនទេវាលះដែរអ្នកគ្នាហើយអ្នកគ្នាចាប់បែនហើយយើងធ្វើការដាក់ឈ្មោះមុនប្រហែលជា5ទៅ6នាទីទើបយើងដាក់ញីចូលបែនអ្នកគ្នាឥឡូវអ្នកគ្នាមើលទៅដាក់ឲ្យឈ្មោះមុនឲ្យវាស្គាល់ទីតាំងអ្នកគ្នាឲ្យវាហែលទៅវិញទៅមកស្គាល់ទីតាំងទៅនោះហើយនេះគឺជាត្រី7 ពណ៌ខ្ញុំក៏បានយកវាទៅដាក់ដោះលែងវាដាក់នៅក្នុងពាងអ្នកគ្នាចាក់ទឹកចោលខ្លះកុំឲ្យវាធ្ងន់ពេកដោយសារខ្ញុំដេកមួយកាន់កាមេរ៉ាឲ្យអ្នកគ្នាមើលឥឡូវយើងធ្វើការយកវាទៅចាក់នៅក្នុងពាងអ្នកគ្នាត្រីច្រើននៅក្នុងពាងអ្នកគ្នាឥឡូវធ្វើការចាក់បន្ថែមអ្នកគ្នារងបែកចាក់បន្តិចអ្នកគ្នារសាដេកមួយអ្នកគ្នាមើលវីដេអូហ្នឹងទៅបន្ទាប់មកនឹងអ្នកគ្នាគ្រាន់តែញីយកញីមកដល់ដាក់ចូលក្នុងមួយឲ្យឈ្មោះហ្នឹងគឺរួចជាការស្នេចឯអ្នកគ្នាហ្នឹងហើយអ្នកគ្នាហើយបន្ទាប់មកអ្នកគ្នាមិនបាច់ធ្វើអីទៀតទេអ្នកគ្នាទុកវាចោលនៅនឹងប្រហែលជាមួយអាទិត្យអ្នកគ្នាអ្នកគ្នាទៅបើកមើលទៅអ្នកគ្នាច្បាស់ជានឹងឃើញកូនវាញុះហើយអ្នកគ្នាពេញចិត្តវីដេអូមួយហ្នឹងកុំភ្លេចចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំមុនគេ